ំដេចជាវិវៀងគង់សំអល់អញ្ជើញប្រគល់អំណោយជូនអាជ្ញាធរខេត្តកំពង់ឆ្នាំងសម្រាប់ចែកជូនប្រជាពលរដ្ឋដែលកំពុងធ្វើចត្តាឡីស័កសម្ដេចជាវិវៀងគង់សំអល់ឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងព្រះបរមរាជវាំងនិងជាអ្នកតំណាងរាស្ត្រមណ្ឌលកំពង់ឆ្នាំងបានអញ្ជើញជាតិប្រដីដ៏ខ្ពង់ខ្ពស់ក្នុងពិធីប្រគល់ជូននូវអំណោយដែលជាសម្ដេចនាយកដ៏ថ្លៃថ្លារបស់សម្ដេចជាវិវៀងនិងអំណោយរបស់ថ្នាក់ដឹកនាំអាជ្ញាធរដែនដីមន្ត្រីរាជការជូនតាមរយៈអាដាមស៊ុនសវណ្ណរិទ្ធអភិបាលនៃគណៈអភិបាលខេត្តកំពង់ឆ្នាំងសម្រាប់ចែកជូនដល់ប្រជាពលរដ្ឋដែលធ្វើចត្តាឡីស័កនៅតាមមណ្ឌលលានាក្នុងខេត្តកំពង់ឆ្នាំងពិធីនេះបានប្រព្រឹត្តទៅនៅក្រុងកំពង់ឆ្នាំងខេត្តកំពង់ឆ្នាំងនៅព្រឹកថ្ងៃទី11ខែសីហាឆ្នាំ2021អញ្ជើញចូលរួមក្នុងឱកាសនោះដែរមានអាដាមគួយសុផលអាដាមប្រឹក្សាផ្ទាល់ព្រះមហាក្សត្រនិងជាទេសរដ្ឋមន្ត្រីទទួលបន្ទុកកិច្ចការទូតអមក្រសួងព្រះបរមរាជវាំងអាដាមបណ្ឌិតសភីចាអូក្រាបុនរដ្ឋមន្ត្រីក្រសួងអភិវឌ្ឍជនបទអាដាមឈីហនរដ្ឋមន្ត្រីអមក្រសួងព្រះបរមរាជវាំងព្រមទាំងមន្ត្រីក្នុងក្រសួងស្ថាប័នពាក់ព័ន្ធនិងអាជ្ញាធរដែនដីខេត្តកំពង់ឆ្នាំងអាដាមស៊ុនសវណ្ណរិទ្ធអភិបាលនៃគណៈអភិបាលខេត្តកំពង់ឆ្នាំងបានជម្រាបជូនអង្គពិធីអំពីការខិតខំប្រឹងប្រែងរបស់អាជ្ញាធរដែនដីគ្រប់ណាប់ថ្នាក់ក្នុងខេត្តកំពង់ឆ្នាំងក្នុងការជួយដល់បងប្អូនប្រជាពលរដ្ឋយើងដែលមានវិជ្ជមានជំងឺ COVID-19 និងបងប្អូនដែលមានការពាក់ព័ន្ធដោយផ្ទាល់និងដោយប្រយោលជាមួយអ្នកវិជ្ជមាន COVID-19 ជាមួយគ្នានេះអាជ្ញាធរដែនដីខេត្តកំពង់ឆ្នាំងក៏បានយកចិត្តទុកដាក់ខ្ពស់ថែមទៀតចំពោះបញ្ហាសុខភាពនិងជីវភាពបងប្អូនប្រជាពលរដ្ឋដែលបានធ្វើចត្តាឡីស័កក្នុងពេលកន្លងមកក៏ដូចជាក្នុងពេលបច្ចុប្បន្ននិងសម្រាប់ពេលខាងមុខដោយគោរពទៅតាមគោលការណ៍ណែនាំដ៏ល្អប្រពៃរបស់រដ្ឋាភិបាលនៃព្រះរាជាណាចក្រកម្ពុជាដើម្បីបងប្អូនបានរស់រានមានជីវិតនិងមានសុខភាពល្អឡើងវិញអាដាមអភិបាលខេត្តបានថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅជូនសម្ដេចជីវវាំងព្រមទាំងថ្នាក់ដឹកនាំសប្បុរសជនដែលបានផ្ដល់ជូននូវអំណោយដ៏សប្បុរសថ្លៃថ្លានេះពេលនេះដើម្បីអាដាមនាំយកទៅប្រគល់ជូនដល់បងប្អូនប្រជាពលរដ្ឋដែលធ្វើចត្តាឡីស័កនៅតាមមណ្ឌលនានាក្នុងខេត្តកំពង់ឆ្នាំងសម្ដេចជីវវាំងឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងព្រះបរមរាជវាំងនិងជាអ្នកតំណាងរាស្ត្រមណ្ឌលកំពង់ឆ្នាំងមានមតិសំណេះសំណាលដែលមានខ្លឹមសារដ៏ខ្ពង់ខ្ពស់ជាអត្ថានៅក្នុងឱកាសនេះខ្ញុំមានសេចក្តីរីករាយសូមអរគុណអាដាមលោកជំទាវលោកស្រីទាំងអស់ដែលបានអញ្ជើញមកចូលរួមក្នុងពិធីប្រគល់អំណោយជូនដល់បងប្អូនប្រជាពលរដ្ឋដែលកំពុងធ្វើចត្តាឡីស័កនៅទូទាំងខេត្តកំពង់ឆ្នាំងអំណោយទាំងអស់រួមមាន1អំណោយរបស់សម្ដេចជីវវាំងអង្គរចំនួន10តោនមីជាតិចំនួន1000កេសទឹកបរិសុទ្ធចំនួន1000កេសថវិកាចំនួន25លានរៀលសម្រាប់ចែកជូនបងប្អូនធ្វើចត្តាឡីស័កចំនួន500នាក់និងថវិកាចំនួន40លានរៀលសម្រាប់ទិញបំពង់អុកស៊ីហ្សែនគិតជាទឹកប្រាក់ដែលជាអំណោយរបស់សម្ដេចជីវវាំងសរុបរួមចំនួន126លាន400ពាន់រៀល2សម្ដេចជីវវាំងសូមអរគុណអាដាមបណ្ឌិតសភីចាអុក្រាបុនរដ្ឋមន្ត្រីក្រសួងអភិវឌ្ឍជនបទដែលបានជួយបឋមអង្គរចំនួន140តោនដោយក្នុងមួយឃុំមួយឃុំទទួលបានអង្គរ2តោន3សម្ដេចជីវវាំងសូមអរគុណអាដាមជីវវណ្ដេតរដ្ឋមន្ត្រីក្រសួងប្រសិទ្ធិនិងទូរគមនាគមន៍ដែលបានជួយបឋមថវិកាចំនួន5លានរៀល4សម្ដេចជីវវាំងសូមអរគុណអាដាមស៊ុនសវណ្ណរិទ្ធអភិបាលនៃគណៈអភិបាលខេត្តកំពង់ឆ្នាំងរួមទាំងមន្ត្រីរាជការទូទាំងខេត្តដែលបានជួយបឋមថវិកាចំនួន40លានរៀលសម្ដេចជីវវាំងសូមប្រគល់អំណោយទាំងអស់ខាងលើនេះជូនទៅអាដាមអភិបាលនៃគណៈអភិបាលខេត្តកំពង់ឆ្នាំងដើម្បីចាត់ចែងបន្តជូនដល់បងប្អូនប្រជាពលរដ្ឋដែលកំពុងធ្វើចត្តាឡីស័កក្នុងទឹកដីនៃខេត្តកំពង់ឆ្នាំងនៃយើងជាទីបញ្ចប់សម្ដេចជីវវាំងសូមថ្លែងអំណរគុណនិងសូមជូនពរអាដាមលោកជំទាវលោកស្រីទាំងអស់សូមបានប្រកបតែនឹងព្រះពុទ្ធពរ4ប្រការអាយុវណ្ណៈសុខៈពលៈកុំបីឃ្លៀងឃ្លាតឡើយក្នុងកម្មវិធីបន្តសម្ដេចជីវវាំងឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងព្រះបរមរាជវាំង
និងជាអ្នកតំណាងរាស្ត្រមណ្ឌលកំពង់ឆ្នាំងបានប្រគល់ជូននូវអំណោយជាស្បៀងអាហារនិងថវិកាដ៏ច្រើនសន្ធឹកសន្ធាប់និងមានតម្លៃដោយដែលសម្ដេចជីវវាំងបានជម្រាបជូនក្នុងអង្គពិធីដ៏សំខាន់នេះដោយគិតសរុបទាំងអស់ជាទឹកប្រាក់មានចំនួន475,400,000 រៀលជូនអាដាមអភិបាលនៃគណៈអភិបាលខេត្តកំពង់ឆ្នាំងសម្រាប់យកទៅចែកជូនបងប្អូនប្រជាពលរដ្ឋធ្វើចតតលិស័កនៅតាមមណ្ឌលនានាក្នុងខេត្តកំពង់ឆ្នាំងដើម្បីចូលរួមចំណែកជួយលើកកម្ពស់ជីវភាពសុខុមាលភាពរបស់បងប្អូនប្រជាពលរដ្ឋនិងការទប់ស្កាត់ការឆ្លងរីករាលដាលនៃជំងឺ COVID-19 នៅក្នុងសង្គមជាតិយើង។